អូនអាយថាមានចំណាប់អារម្មណ៍ទៅថតជាមួយបងដែរបងចង់នាំអូនឯងទៅថតប្រេងមួយបងអូនឯងទៅច្រឹងអញ្ចឹងហេអូនឯងសុបួរតិចមើលវាថាថតវីដេអូឲ្យបងហ្នឹងអូនឯងមិនធ្វើច្រឹងអញ្ចឹងហ្នឹងអូនអូនឯងឈប់ថតឲ្យមែនទេបើអូនឯងតន់ថតបានមកវីដេអូពីរវីដេអូឲ្យបងហ្នឹងអូនឯងឈប់ថតដែរហ៎អូនឯងមិនធ្វើអញ្ចឹងបងហៅអូនឯងមកមិនហៅមកដេកលេងអញ្ចឹងឯណាអូមកគឺទៅខ្ញុំហ៎អូនឯងធ្វើអញ្ចឹងសុបួរម